សាមគ្គីភាពរបស់កូនត្រីនៅជ្រុងមួយនៃបាតសមុទ្រមានត្រីតូចៗរស់នៅជាហ្វូងយ៉ាងមានសុភមង្គលត្រីទាំងអស់សុទ្ធតែមានពណ៌ក្រហមលើកលែងតែត្រីដែលនៅកណ្ដាលមួយគត់មានពណ៌ខ្មៅខ្ចីដូចសម្បកគ្រំចំពុះទាត្រីនោះពូកែហែលជាងគេវាមានឈ្មោះថាសឺវីមីថ្ងៃមួយត្រីធូណាមួយក្បាលដ៏គួរឲ្យខ្លាចបានហែលជ្រែករលកមកលឿនដូចព្យុះត្រីធូណាដែលកំពុងតែស្រែកឃ្លានយ៉ាងខ្លាំងនោះបានលេបហ្វូងត្រីក្រហមអស់តែមួយក្អឹកប៉ុណ្ណោះមានតែសឺវីមីមួយប៉ុណ្ណោះដែលគេចផុតពីក្រញាំបិសាចដ៏សាហាវយង់ខ្នងនោះវាប្រឹងហែលយ៉ាងលឿនចូលទៅក្នុងបាតសមុទ្រដ៏ជ្រៅវាមានអារម្មណ៍ភ័យខ្លាចឯកោនិងកំសត់ណាស់នៅបាតសមុទ្រមានរបស់អស្ចារ្យជាច្រើនវាហែលលេងត្រង់នេះបន្តិចត្រង់នោះបន្តិចហើយក៏មានអារម្មណ៍ធូរស្បើយឡើងវិញខ្ញែសមុទ្រពណ៌ឥន្ធនូបានបង្ហាញខ្លួនឡើងក្បែរសឺវីមីឃើញបង្កងសៅទាវវាតែរូបរាងវាពេលនេះហាក់ដូចជាកំពុងរែកធុងទឹកពីរអញ្ចឹងត្រីចម្លែកហែលទៅមុខទាំងខ្សែពពួកសារាយដុះនៅលើផ្ទាំងថ្មមានសណ្ឋាននិងពណ៌ដូចស្ករគ្រាប់ដែលផ្អែមឆ្ងាញ់អញ្ចឹងអន្ទង់ដ៏វែងហាក់មើលមិនដឹងត្រង់ណាក្បាលត្រង់ណាកន្ទុយឡើយព្រមទាំងអេប៉ុងដែលមើលទៅហាក់ដូចជាដើមដូងប្រេងពណ៌ផ្កាឈូកកំពុងរាំរេរាតាមកម្លាំងខ្យល់បក់បន្ទាប់មកសឺវីមីឃើញហ្វូងត្រីតូចដែលមានសណ្ឋានដូចខ្លួនកំពុងពួននៅចន្លោះថ្មនិងសារាយអេតោះនាំគ្នាហែលកម្សាន្តលេងខាងក្រៅសឺវីមីត្រេកអរហើយស្រែកមិនបានទេត្រីធំច្បាស់ជាចាប់យើងស៊ីទាំងអស់ជាមិនខានបើអញ្ចឹងយើងត្រូវលាក់ខ្លួននៅទីនេះរហូតឬគួរនៅទីនេះដល់ពេលណាយើងត្រូវតែរកមធ្យោបាយសឺវីមីគិតហើយគិតទៀតមួយសន្ទុះក្រោយមកវាបន្លឺឡើងខ្ញុំនឹកឃើញហើយពួកយើងហែលលេងនៅបាតសមុទ្រដោយបង្កើតជាទម្រង់ត្រីធំមួយទៅសឺវីមីបង្រៀនត្រីពណ៌ក្រហមឲ្យខិតចូលជិតគ្នាហើយហែលតែលតាមទីតាំងរបស់គេរៀងខ្លួនប៉ុណ្ណោះពេលត្រីពណ៌ក្រហមផ្គុំគ្នាបានជាទម្រង់ត្រីធំមួយហើយសឺវីមីក៏និយាយថាទុកឲ្យខ្ញុំធ្វើជាភ្នែករួចរាល់ហើយត្រីតូចទាំងឡាយនាំគ្នាហែលទាំងព្រឹកទាំងថ្ងៃដេញត្រីធំរត់អស់គ្មានសល់